មកគុនក្រឡោះមកគុនក្រឡោះនេះអង្គុយក្នុងឡានងែបាទតែបងប្អូននេះមើលតែសយ៉ាតែសយ៉ាមកអង្គុយក្នុងនេះហើយមកមេដើរយូរដើរលីបន្តិចអូមួយពីរបីពឹបយ៉ាអីយ៉ាតើហើយតើបើជៀបណាកូនប្រយ័ត្នឆ្លាប់ឡើងតើបើជៀបកូនតើបើជៀបតើបើជៀបកូនតើយ៉ាឡើងផ្អៀងមើលធ្លាក់លោឲ្យខឹងលើបួយមកមើលឡើងញ៉ាំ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 ញ៉